ខ្ញុំបាទជាមួយអៀកំស្រីជាដំបងសូមជម្រាបសួរបងប្អូនរួមជាតិពេញពិភពលោកជាពិសេសបងប្អូននៅក្នុងបណ្ដាញ Facebook និងបណ្ដាញ YouTube ទីគ្រប់និងជាទីរាប់អានលើកនេះខ្ញុំបានស្ដាប់សម្ដីរបស់ឯកឧត្តមគឹមសុខាដែលថ្លែងការណ៍នៅសហរដ្ឋអាមេរិកមើលទៅការថ្លែងការណ៍នេះគួរឲ្យនឹងទទួលយកបាននៅបញ្ហាមួយបំណែកក៏ប៉ុន្តែទន្ទឹមនឹងពេលហ្នឹងខ្ញុំនឹងចេញនៅក្នុងគេហៅថាលក្ខន្តិករំដោះជាតិមានឲ្យបងប្អូនបានស្ដាប់ខ្ញុំក៏សូមការគ្រប់គ្រងនៅទង្វើសម្ដីរបស់ឯកឧត្តមគឹមសុខាដែលបានថ្លែងការនៅសហរដ្ឋអាមេរិកហ្នឹងគួរជាទីមោទនៈមួយបំណែកដែរក៏ប៉ុន្តែទន្ទឹមនឹងពេលហ្នឹងសូមឲ្យបងប្អូនស្ដាប់សម្ដីរបស់ឯកឧត្តមគឹមសុខាសិនហើយខ្ញុំនឹងបកនៅលើពីលក្ខន្តិករំដោះជាតិ11ចំណុចបាទខ្ញុំសិតថាបានទេដល់ហៀងតែយើងព្រមជាមួយពួកនេះគេខំធ្វើបាតកម្មចង់ងាប់ចង់ហួសបើសិនតែព្រមអញ្ចឹងដែរមិនចូលនោះចាំឲ្យគេធ្វើបាតកម្មទៅនេះបើសិនអញ្ចឹងដែរអត់ចូលហើយខ្ញុំថាឲ្យគាត់ខ្ញុំប្រាប់វាគាត់ទៀតថាអត់បានទេពួកយើងអត់ចូលបានទេហើយខ្ញុំពងនៅអាមេរិកផងហៀងតែចូលនៅឡើយបងប្អូនខ្មែរនៅអាមេរិកគេលុយខ្ញុំវិញឡើយគេលុយតែមកព្រោះធ្វើបាតកម្មមិនបានអីចូលគេលុយណាផងបងប្អូនព្រមឲ្យចូលទេខ្ញុំដឹងចាត់ហើយអញ្ចឹងបានខ្ញុំប្រាប់លោកប្រធានសំរងស៊ីវិញថាអត់មានតក់កុហកទេគេសុំគេរៀបចំឲ្យជុំនៅវាំងថ្ងៃ11ហ្នឹងឲ្យកម្មសខាទិញសវុតយន្តហោះទៅលឿនគេថាអា first class ទៅដល់ business ក្រោយទៅលុយកាក់អត់បញ្ហាឲ្យទៅសញ្ញាឲ្យគេចាំទៅបាទខ្ញុំអត់ទៅបាទខ្ញុំអត់ទៅចេញមិនលួចគេចេញមកថាណែបងប្អូនហើយហ៊ុនសែនកុំបន្ទោសហ៊ុនសែនសំរងស៊ីណាមកពីកម្មសខាក្បាលរឹតឃើញទេបងប្អូនគេប្រាប់បងប្អូនហ្នឹងកុំបន្ទោសគេឲ្យបន្ទោសកម្មសខាអត់ខ្ញុំបានឆ្លើយទៅវិញថាកម្មសខាមិនខ្លាចហ៊ុនសែនខាងទេខ្លាចប្រជាពលរដ្ឋខ្មែរខាងមិនទៅខ្លាចហ៊ុនសែនបន្ទោសទេខ្លាចប្រជាពលរដ្ឋចាស់ថាទោសនេះហើយជាអ្វីដែលខ្ញុំបានផ្ញើសារទៅវិញឥឡូវគាំងស្ញាញ់បាទខ្ញុំមិនចង់ឲ្យគាំងទេប៉ុន្តែចង់ឲ្យដោះស្រាយដោយគោរពឆន្ទៈរបស់ប្រជាពលរដ្ឋបាទនេះហើយអ្វីដែលយើងចង់បានដូច្នេះខ្ញុំសូមគ្រប់គ្រងរាល់សម្ដីឯកឧត្តមបាននិយាយអ្វីទៅហៅថាគោរពទៅលើឆន្ទៈរបស់ប្រជាពលរដ្ឋនេះជាចំណុចមួយជាប្រជាជាតិខ្មែរយើងជាពិសេសប្រជាពលរដ្ឋដែលមានមោទនភាពនឹងការទទួលយកនៅសម្ដីរបស់ឯកឧត្តមដែលបានថ្លែងការណ៍នៅសហរដ្ឋអាមេរិកទន្ទឹមនឹងពេលហ្នឹងខ្ញុំក៏នៅសូមបញ្ជាក់បើសិនជាឯកឧត្តមគោរពទៅលើឆន្ទៈរបស់ប្រជាពលរដ្ឋដូចជានៅនាមខ្ញុំជាអ្នកការពារជាតិហើយក៏ជាអ្នកតំណាងនៅប្រជាជាតិទាំងមូលខ្ញុំនឹងសូមលើកលក្ខន្តិករំដោះជាតិដែលមាន11ចំណុចដូចតទៅលក្ខន្តិកៈទី1សូមបដិសេធមិនទទួលស្គាល់រដ្ឋាភិបាលចោលជាដាច់ខាតហើយឧត្តមត្រូវស្ដាប់ឲ្យបានច្បាស់លាស់ពីថ្ងៃហ្នឹងទៅដែលយើងអត់បានទទួលស្គាល់នៅក្នុងរដ្ឋាភិបាលសប្តាហ៍ហ្នឹងគឺជារដ្ឋាភិបាលស្របច្បាប់ទេគឺជារដ្ឋាភិបាលចោលបោកប្លន់ភាពជ័យជំនះរបស់ប្រជាពលរដ្ឋនេះដែលយើងសូមបដិសេធទាំងស្រុងនៅពីថ្ងៃ28កក្កដាដែលគេបានធ្វើការបោះឆ្នោតដែលគេបានប្លន់ភាពជ័យជំនះរបស់ប្រជាពលរដ្ឋមិនអាចចេញជារដ្ឋាភិបាលស្របច្បាប់ទេគេហៅថារដ្ឋាភិបាលឯកបៈនៅក្នុងនាមតំណាងសង្គ្រោះជាតិបដិសេធមិនទទួលស្គាល់នៅថ្ងៃ28កក្កដាដែលហៅថាជាតំណាងជារដ្ឋាភិបាលឲ្យស្របច្បាប់អត់មានទេដូច្នេះគេហៅថាជារដ្ឋាភិបាលចោលបើសិនជាក្នុងរដ្ឋាភិបាលចោលយើងអត់ត្រូវការទទួលស្គាល់ទេនេះជាឲ្យយល់ឲ្យច្បាស់ហើយទន្ទឹមនឹងពេលហ្នឹងខ្ញុំចង់បញ្ជាក់ឯកឧត្តមទាំងពីរហ្នឹងឲ្យយល់ឲ្យច្បាស់អំពីបញ្ហាការបោះឆ្នោតនៅពេលខាងមុខនេះដូច្នេះអត់មានត្រូវការបោះឆ្នោតនៅក្នុងអាណត្តិទី6ទេអ្វីក៏ដោយត្រូវតែមានឥឡូវនេះយើងត្រូវតែរកដំណោះស្រាយឲ្យមានការពិតបានយើងអាចនឹងទទួលយកការបោះឆ្នោតអានេះខ្ញុំចង់និយាយទី1ដើម្បីឆ្លុះបញ្ជាក់បង្ហាញឲ្យបងប្អូនឲ្យយល់អត់មានបោះឆ្នោតអាណត្តិទី6ទេត្រូវតែមានការសើរើឡើងវិញនៅក្នុងអាណត្តិទី5អានឹងបើយើងចង់និយាយពីភាពដែលគេហៅថាសម្របសម្រួលអានឹងខ្ញុំចង់បញ្ជាក់នៅក្នុងលក្ខណៈទី1យើងនិយាយពីលក្ខន្តិកៈទី2អត់ត្រូវការសុំគេចរចានេះខ្ញុំក៏ចង់បញ្ជាក់បងប្អូនឲ្យបានច្បាស់លាស់យើងអត់មានទៅសុំគេចរចាទេដល់រាបណាតែគេសុំយើងមកចរចាវិញអានឹងបានយើងអាចនឹងចរចាជាមួយគេដើម្បីឈរទៅលើអំណាចពលរដ្ឋអំណាចប្រជាជាតិខ្មែរយើងដូចឯកឧត្តមដែលមានប្រសាសន៍រួចមកហើយសម្រាប់ខាងក្រមអាកម្ពុជាចោលក្បត់ជាតិ3សាច់បនកពើក្រមអាពួកនឹងវាមានកំភ្លើងវាមានរថក្រោះតែកំភ្លើងរថក្រោះគឺជារថក្រោះចោលមិនអាចនឹងឈ្នះនឹងកម្លាំងជាតិបានទេគឺកម្លាំងប្រជាពលរដ្ឋដូច្នេះចំណុចហ្នឹងខ្ញុំចង់ឲ្យឯកឧត្តមយល់ឲ្យច្បាស់ពីបញ្ហាដែលភាពចរចាយើងអត់ដាច់ខាតយើងអត់ទៅសុំគេចរចាទេគេមកសុំយើងចរចានៅពេលដែលគេសុំយើងចរចាហ្នឹងយើងដាច់ខាតទៅរកគណៈកម្មការកណ្ដាលមួយដូចលើកឧទាហរណ៍ត្រូវការអង្គការសហប្រជាជាតិឲ្យមកចុះធ្វើជាអាជ្ញាកណ្ដាលដើម្បីរកដំណោះស្រាយឲ្យជាតិអានឹងបានយើងអាចនឹងយល់ព្រមនៅភាពចរចាអ្វីដែលចរចាតែគូភាគីយើងបដិសេធ
ជាដាច់ខាតជាពិសេសតំណាងប្រជាជាតិប្រជាពលរដ្ឋខ្មែរបដិសេធជាដាច់ខាតនៅការចរចារវាងគូភាគីលើកលែងតែការចរចាហ្នឹងឲ្យคล้ายទៅជាស្របទៅតាមច្បាប់អរាប់ដែលតែមានអង្គការសហជាតិចុះមកធ្វើជាអាជ្ញាកណ្ដាលចំណុចហ្នឹងដែលយើងនឹងចូលរួមនិងនឹងយល់ព្រមនៅការចរចានេះខ្ញុំចង់បញ្ជាក់ប្រាប់នៅក្នុងលក្ខន្តិកៈទី2ដើម្បីឲ្យឯកឧត្តមយល់រឿងនឹងទាំងអស់យកទៅពិភាក្សាឡើងវិញអានឹងចំណុចទី2ដែលនៅក្នុងលក្ខន្តិកៈទី2យើងនិយាយពីទី3លក្ខន្តិកៈទី3ខ្ញុំសូមមេត្តាឲ្យនៅក្នុងគណៈបកសង្គ្រោះជាតិទាំងអស់សូមមេត្តាកុំលើកដំកើងអារាជានិយមជាបល័យពូជសាសន៍ដោយឈរលើកកតា4ឲ្យយួនហែកដីឲ្យចិនហែករ៉ែឲ្យខ្មែររងគ្រោះដោយសារអាបីសាច់សៀនោះទន្ទឹមនៅពេលហ្នឹងរឿងរាជានិយមដាច់ខាតអត់មានឲ្យលើកដំកើងទេហើយក៏ដូចខ្ញុំរយៈកាលកន្លងមកយើងក៏មិនត្រូវការបោកប្រាស់ប្រជាពលរដ្ឋដើម្បីហេតុអីអាពាក្យលើកដំកើងហ្នឹងយើងដឹងថាភាពប្រទេសជាតិវិនិច្ឆ័យកម្មមហន្តរាយដោយសារអាបីសាច់សៀនោះចំណុចអស់ហ្នឹងហើយយើងកុំឲ្យប្រើទស្សនៈនយោបាយបោកប្រាស់ប្រជាជាតិបន្តទៅទៀតយើងមើលថាច្បាប់គេហាមឃាត់យើងមិនឲ្យគេវាយប្រហារស្ដេចយើងមិនបាច់ទៅនិយាយពីវាយប្រហារស្ដេចឬក៏មិនបាច់ទៅលើកទីទានពីស្ដេចអីទេយើងកុំលើកពីស្ដេចយកមកនិយាយន័យថាយើងនៅរក្សាឧត្តមគតិតម្លៃនៃភាពស្មោះត្រង់ជាមួយនឹងប្រទេសជាតិដ៏ពិតប្រាកដមិនទៅការលើកដំកើងខុសពីការពិតបើដើម្បីទៅឈលលើទស្សនៈបោកប្រជាជាតិនោះទេនេះខ្ញុំចង់បញ្ជាក់ប្រាប់ឯកឧត្តមឲ្យយល់ឲ្យច្បាស់ពីបញ្ហាលក្ខន្តិកៈទី3អានឹងចំណុចហ្នឹងឲ្យឯកឧត្តមយល់ឲ្យច្បាស់ពីបញ្ហានេះលក្ខន្តិកៈទី4រឿងគណៈបកស្ដេចដែលសុំចោះចូលចងជាសម្ព័ន្ធចេះខ្ញុំក៏ចង់បញ្ជាក់ប្រាប់ឯកឧត្តមទាំងពីរនឹងយល់ឲ្យច្បាស់ពីបញ្ហាមួយដែលយើងត្រូវតែការយល់ឲ្យច្បាស់រឿងគណៈបករាជានិយមដាច់ខាតអត់មានទៅចូលរួមជាមួយទេនេះជាចំណុចមួយដែលជាចំណុចសំខាន់លើកលែងតែបើចង់មកចោះចូលយើងអាចឲ្យគេចោះចូលតែមិនអាចចូលរួមបានទេពាក្យចោះចូលនិងចូលរួមខុសគ្នាអ្វីដែលយើងចូលរួមយើងនៅចូលជាគណៈបករាជានិយមដើម្បីតម្កល់នៅរាជានិយមហើយនឹងជាមួយសង្គ្រោះជាតិដូចនេះដើម្បីចូលទៅលើទស្សនៈគុំឲ្យមានបាតដៃប្រឡាក់ឈាមបន្តទៅទៀតចំណុចហ្នឹងឲ្យគេអាចមកសុំចោះចូលយើងអាចឲ្យគេចូលតែមិនអាចចងជាសម្ព័ន្ធភាពដោយការចូលរួមនោះទេនេះខ្ញុំចង់បញ្ជាក់ប្រាប់ឯកឧត្តមឲ្យបានច្បាស់លាស់ពីបញ្ហាលក្ខន្តិកៈទី4ពីរឿងចូលរួមតែយើងដាច់ខាតបដិសេធមិនចូលរួមជាដាច់ខាតជាមួយនឹងអាគណៈបករាជានិយមបល័យពូជសាសន៍អានេះខ្ញុំចង់បញ្ជាក់ឯកឧត្តមឲ្យបានច្បាស់លាស់ពីលក្ខន្តិកៈទី4ចំណុចទីលក្ខន្តិកៈទី5សូមមេត្តាក្នុងគណៈបកសង្គ្រោះជាតិហ្នឹងសូមមេត្តាពង្រឹងបកខ្លួនឯងពង្រឹងដើម្បីពង្រឹងបកឲ្យបានដាច់ខាតសូមឲ្យគណៈបកទាំងពីរគណៈបកសិទ្ធិមនុស្សនិងគណៈបកសំរងស៊ីដើម្បីវិញធ្លុងជាធ្លុងមួយដើម្បីរំលាយចោលនៅបកទាំងពីរឲ្យប្រមូលផ្ដុំនៅសល់តែសង្គ្រោះជាតិដូចនេះសូមមេត្តាបញ្ចេញគេហៅថាធ្វើពង្រៀនច្បាប់ឲ្យចេញជាបន្ទាន់ដើម្បីគ្រប់គ្រងនៅក្នុងបទបញ្ជាផ្ទៃក្នុងនៅក្នុងបកដើម្បីបង្ហាញទៅលើប្រជាជាតិប្រជាពលរដ្ឋឲ្យគាត់ដឹងយល់ថាតើនៅក្នុងបកហ្នឹងណាអ្នកណាដែលមានការគោរពច្បាប់ឬក៏អត់ដើម្បីចូលទៅលើគោលការណ៍នយោបាយនៅការដឹកនាំប្រទេសគោលការណ៍គណៈបកត្រូវតែចេញច្បាប់ដើម្បីឲ្យការគ្រប់គ្រងនៅក្នុងគណៈបកឲ្យបានច្បាស់លាស់កុំឲ្យម្នាក់មួយបំណែកយកបកយកឈ្មោះបកសង្គ្រោះជាតិយកទៅបំផ្លិចបំផ្លាញប្រើទង្វើនៅអំពើពុករលួយនៅក្នុងគណៈបកសូមឲ្យឯកឧត្តមទាំងពីរត្រូវតែជួយច្បាប់ចេញជាបន្ទាន់ដើម្បីគ្រប់គ្រងកុំឲ្យអ្នកគណៈបកសង្គ្រោះជាតិដែលមានភាពបន្លំចារកិច្ចរបស់យួនចារកិច្ចរបស់ពួកអារាជានិយមបល័យពូជសាសន៍ដើម្បីចូលមកកកកាយយកគណៈបកសង្គ្រោះជាតិយកមកបំផ្លិចបំផ្លាញដើម្បីនៅក្នុងទស្សនៈការថាគេនឹងជាគណៈបកសង្គ្រោះជាតិដើម្បីចូលឲ្យលើចំហឲ្យរឹងមាំដូចជានៅក្នុងគណៈបកដាច់ខាតត្រូវតែពង្រឹងច្បាប់ជាដាច់ខាតដែលយកគោលការណ៍ដើម្បីទៅតាមគោលនយោបាយនៅការដឹកនាំមិនអាចយកទៅតាមទស្សនៈរបស់បុគ្គលមកដឹកនាំទេយើងត្រូវយកទៅគោលការណ៍ច្បាប់ដើម្បីពង្រឹងជាតិសាសនាជាតិនិងរំដោះជាតិឲ្យចេញពីអំពើនៃការឈានពានរបស់ក្រុមពួកអាកម្ពុជាចោលក្បត់ជាតិបិសាចបនកំពើនិងក្រុមពួកអារាជានិយមយើងត្រូវតែនាំគ្នាពង្រឹងច្បាប់ហើយនាំគ្នាគោរពច្បាប់ជាដាច់ខាតនេះជាចំណុចទី5ដែលខ្ញុំចង់បញ្ជាក់ឯកឧត្តមឲ្យបានច្បាស់លាស់ទន្ទឹមនឹងពេលហ្នឹងយើងមិនចង់ឲ្យនៅក្នុងអ្នកនយោបាយមានប្រពន្ធដូចគេហៅថាប្តីសាក់3ប្រពន្ធសាក់5គេឲ្យមកលូកលាន់ពីរឿងនយោបាយនៅក្នុងគណៈបកធ្វើឲ្យច្បុកច្បល់ធ្វើឲ្យអាញេញ៉ាឲ្យអ្នកហ្នឹងយកពីអំណាចបុគ្គលយកមកប្រើនៅក្នុងបកដូច្នេះដើម្បីចូលទៅលើលក្ខណៈទាំងអស់ហ្នឹងសូមឯកឧត្តមលោកកឹមសុខាសូមចេញច្បាប់ជាបន្ទាន់ដើម្បីការគ្រប់គ្រងនៅក្នុងគណៈបកសង្គ្រោះជាតិកុំឲ្យវាមានភាពអាញេញ៉ៃហើយច្បុកច្បល់អ្នកខ្លះសប្ងៃនេះអ្នកខ្លះចង់បានឆ្លាញ់ខាងគេហៅថាសំរងស៊ីរអើគូក៏ផ្ញើលុយទៅឲ្យខាងសំរងស៊ីទៅអ្នកខ្លះឆ្លាញ់ទៅខាងកឹមសុខាទៅក៏ផ្ញើលុយមកឲ្យខាងកឹមសុខាទៅវាទាំងវើទាំងពីរហ្នឹងធ្វើឲ្យសកម្មភាពគណៈបកសង្គ្រោះជាតិត្រូវបែកចេញជាពីររួចទៅហើយដូច្នេះទន្ទឹមនៅពេលហ្នឹងដើម្បីឲ្យចង់ឲ្យសកម្មភាព
គណៈបកសង្គ្រោះជាតិឲ្យមានភាពរឹងមាំដរាបណាតែយើងត្រូវពង្រឹងច្បាប់ដាក់ច្បាប់នៅក្នុងគណៈបកសង្គ្រោះជាតិជាគោលហើយឲ្យចេញច្បាប់នឹងជាធោមានដើម្បីនៅការចងក្រងពង្រឹងច្បាប់ហើយនឹងពង្រឹងកម្លាំងឲ្យមានភាពមមុតហើយនឹងភាពខ្លាំងក្លាមិនអាចនឹងយកឯគេហៅថាអាងតែប្រពន្ធប្តីជាមេហើយប្តីជាមេបកហើយប្រពន្ធមកប្រើអំណាចមកលើយោទស្សនៈនឹងមកគៀបសង្កត់នៅក្នុងគណៈបកសង្គ្រោះជាតិនោះថ្ងៃដែលធ្វើឲ្យសង្គមជាតិយើងនឹងមានការប៉ះពាល់ថ្ងៃក្រោយទៀតនេះខ្ញុំចង់បញ្ជាក់ប្រាប់នៅក្នុងគណៈបកសង្គ្រោះជាតិនឹងត្រូវតែចេញច្បាប់ជាបង្ហាញទៅលើប្រជាជាតិឲ្យមើលឃើញថាពីទង្វើសកម្មភាពគណៈបកសង្គ្រោះជាតិដែលមានភាពរឹងមាំដែលមានភាពខ្លាំងក្លានឹងងាយស្រួលចេញដែលខ្ញុំចេញទៅវាយសត្រូវដោយមានការព្រួយបារម្ភដែលអ្នកនៅក្នុងអានេះខ្ញុំចង់បញ្ជាក់ប្រាប់ឯកឧត្តមទាំងពីរហ្នឹងជាពិសេសឯកឧត្តមគឹមសកាដែលមើលឃើញជំហររយៈកាលកន្លងមកមានភាពរឹងមាំជាងឯកឧត្តមរអើគូតសំរងស៊ីចំណុចហ្នឹងសូមមេត្តាពង្រឹងបន្ថែមទៀតហើយទៅចងជាកំណត់នៅលក្ខន្តិកៈរបស់ប្រជាជាតិដែលខ្ញុំតំណាងនៃជាតិទាំងមូលសូមឲ្យធ្វើតាមនៅលក្ខន្តិកៈ11ចំណុចអានេះវាចូលទៅដល់លក្ខន្តិកៈទី5លក្ខន្តិកៈទី6សូមរឿងបាតកម្មខ្ញុំក៏នៅចង់បញ្ជាក់ឯកឧត្តមឲ្យបានច្បាស់លាស់អំពីរឿងបាតកម្មសូមហាមដាច់ខាតអត់ឲ្យមានប្រើពាក្យគេហៅថាអហិង្សាដូច្នេះអ្វីដែលយើងបំរុងនឹងធ្វើបាតកម្មទៅខាងមុខហ្នឹងឯកឧត្តមត្រូវកណ្ដាថាយើងនាំគ្នាធ្វើបាតកម្មដើម្បីទាមទារភាពរងភាពអយុត្តិធម៌ដើម្បីទាមទារនៅការរំដោះទឹកដីឬក៏ការទាមទារឲ្យហ៊ុនសែនត្រូវតែចុះចេញពីតំណែងយើងអត់មានប្រើពាក្យអហិង្សាក៏យើងអត់មានប្រើពាក្យអហិង្សាដូច្នេះយើងកណ្ដាធ្វើបាតកម្មអ្វីដែលយើងត្រូវការទាមទារតែខ្ញុំនិយាយគេហៅថាបាតកម្មធម្មជាតិហ្នឹងបើយើងអត់និយាយអាពាក្យពីរម៉ាត់ហ្នឹងធម្មជាតិវាងើបឡើងដោយឯងហើយពីបញ្ហាចំណុចហ្នឹងដាច់ខាតអត់មានឲ្យសូមឲ្យប្រើពាក្យអហិង្សានោះទេអាហ្នឹងហើយដែលខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនឲ្យយល់ឲ្យច្បាស់អំពីបញ្ហាបាតកម្មហើយយើងអត់មានទៅសុំរដ្ឋាភិបាលធ្វើបាតកម្មទេរដ្ឋាភិបាលនឹងគឺជារដ្ឋាភិបាលចោលអ្វីដែលយើងធ្វើបាតកម្មដើម្បីឲ្យរដ្ឋាភិបាលចុះចេញពីតំណែងដាច់ខាតត្រូវតែយើងប្រើថាយើងអត់មានប្រើពាក្យហិង្សាក៏យើងអត់មានប្រើពាក្យអហិង្សាដែរយើងអត់មានប្រើពាក្យទាំងពីរសូមឲ្យគាត់ទៅប្រើពាក្យបាតកម្មតែប៉ុណ្្នឹងបានហើយនេះជាចំណុចដែលខ្ញុំចង់បញ្ជាក់បង្ហាញឲ្យឯកឧត្តមនឹងនៅក្នុងលក្ខន្តិកៈទី6លក្ខន្តិកៈទី7ខ្ញុំសូមឲ្យឯកឧត្តមដកនៅពាក្យមួយគេហៅថាសូមមេត្តាឈប់ប្រើពាក្យមិនយកខ្មែរណាធ្វើជាសត្រូវចំណុចហ្នឹងវាអាចនឹងប៉ះពាល់ដល់ជាតិធ្ងន់ធ្ងរណាស់ពីព្រោះសត្រូវខ្មែរយើងសប្តាហ៍នេះវាមានពោពេញទៅដោយយួនបំរើយួនសម្រាប់ខ្មែរហើយបើយើងមិនយកខ្មែរណាធ្វើជាសត្រូវក៏ដូចជាក្នុងការចូលរួមជាមួយនឹងក្រុមពួកអាកម្ពុជាចោលក្បត់ជាតិ3សាច់បនកំពើនិងក្រុមពួកអារិជានិយមបល័យពូជសាសដោយចូលលើកតា4កន្លែងហ្នឹងហើយដែលពួកទាំងពីរហ្នឹងបំរើយួនសម្រាប់ខ្មែរក៏នៅតែមុខដែរដូច្នេះរឿងពាក្យអហិង្សាក៏យើងអត់ត្រូវលើកយកមកនិយាយហើយក៏យើងមិនបាច់ប្រើពាក្យអីទាំងអស់ដើម្បីគណថាយើងរួបរวมគ្នាដើម្បីរំដោះជាតិយើងអាចប្រើពាក្យថាយើងរួបរวมគ្នាដើម្បីឲ្យឈរទៅលើគោលការណ៍បាតកម្មជាគោលនេះជាគោលដៅដែលយើងត្រូវការទាមទារដោយឯកឧត្តមបានមានប្រសាសន៍រួចមកហើយពីបញ្ហាមួយគេមានអាវុធយើងមានកម្លាំងប្រជាជាតិចំណុចហ្នឹងយើងនៅតែយើងឈ្នះពីព្រោះរវាងចោលមិនដែលឈ្នះច្បាប់ទេក្នុងនាមជាតំណាងនៅលើប្រជាជាតិនៅក្នុងសកលលោកគេគ្រប់គ្រងទាំងស្រុងពេញពិភពលោកទៅលើគេហៅថាមនុស្សជាតិចំណុចដែលអំណាចកំភ្លើងអំណាចរត់ក្រោះមិនអាចឈ្នះនឹងអំណាចជាតិនិងប្រជាជាតិបានទេនេះខ្ញុំចង់បញ្ជាក់ឯកឧត្តមឲ្យបានច្បាស់លាស់អំពីបញ្ហាពីរឿងមិនយកខ្មែរណាធ្វើជាសត្រូវពាក្យនឹងសូមដកចេញជាដាច់ខាតអត់ឲ្យមានប្រើក៏អត់ឲ្យមាននិយាយអីដែរឲ្យមាននិយាយថាខ្មែរយើងរួបរวมគ្នាដើម្បីរំដោះជាតិអានេះជាគោលដៅដែលយើងត្រូវមានពីអស់ហ្នឹងអានឹងចំណុចទី7នៅក្នុងលក្ខន្តិកៈទី7លក្ខន្តិកៈទី8សូមឲ្យមេដឹកនាំការណានិយាយស្ដីសូមឲ្យគោរពនៅសេចក្ដីនៅម៉ាត់នៅពាក្យអ្វីដែលខ្លួនឯងនិយាយត្រូវតែទទួលខុសត្រូវតែមានការពិតគុំឲ្យនិយាយមួយថ្ងៃនេះនិយាយចេះស្អែកឡើងនិយាយផ្សេងទស្សនៈមួយនេះជារឿងនយោបាយដូចខ្ញុំបានតែងតែបញ្ជាក់បង្ហាញរួចទៅហើយរឿងនយោបាយវាមានពីរនយោបាយសុចរិតនិងនយោបាយទុច្ចរិតក៏ប៉ុន្តែអ្វីដែលឯកឧត្តមនិយាយថ្ងៃនេះនិយាយផ្សេងស្អែកឡើងនិយាយផ្សេងអានឹងគេហៅថានយោបាយទុច្ចរិតមិនមែនជានយោបាយសុចរិតទេរាល់សម្ដីនៃការនិយាយស្ដីនៅការដាក់លក្ខន្តិកៈអីមួយនៅការចេញជាបញ្ញត្តិអីមួយត្រូវតែគោរពនៅសេចក្ដីនៅម៉ាត់ឲ្យបានពិតប្រាកដអ្វីដែលការនិយាយស្ដីសូមឲ្យរក្សានៅតម្លៃខ្លួនឯងគោរពខ្លួនឯងជាគោលមុននឹងការនិយាយស្ដីឲ្យដឹងថាខ្លួនឯងជាមេដឹកនាំគុំឲ្យយកទ្រឹស្ដីមកបង្វែរបំផិនមតិជាតិរវាងអៀកឹមសេងក្នុងនាមជាអ្នកការពារជាតិមិនអាចនឹងលើកលែងទៅរាល់សម្ដីអ្វីក៏ដោយពីព្រោះក្នុងប្រជាជាតិនៅក្នុងពិភពលោកទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសគេតាមមើលសម្ដីដំទាំងពីរហ្នឹងនៅការនិយាយស្ដីតើគោរពទៅតាមឆន្ទៈរបស់ខ្លួនឯងឬក៏អត់ទុយទៅវិញបើសិនជាយើងជាមេដឹកនាំរួចទៅហើយមិនគោរពនៅសម្ដីរបស់ខ្លួនឯងតើយើងឲ្យអ្នកណាគេគោរពយើងពីព្រោះយើង
បោកខ្លួនឯងរួចទៅហើយចំណុចហ្នឹងខ្ញុំចង់បញ្ជាក់ប្រាប់ឯកឧត្តមទាំងពីរអ្វីក៏ដោយមុននឹងការចេញសារអីមួយចេញសម្ដីអីមួយត្រូវតែគិតឲ្យច្បាស់ហើយចាំចេញហើយកុំឲ្យនិយាយមួយថ្ងៃនេះផ្សេងមួយថ្ងៃនោះផ្សេងហើយធ្វើឲ្យប្រជាពលរដ្ឋគេអស់ជំនឿអ្វីក៏ដោយចំណុចហ្នឹងដែលហេតុអីបានយើងធ្លាក់ទៅដល់ចំណុច0ក៏អាស្រ័យទៅលើយើងសម្ដីដែលយើងនិយាយឲ្យមានការពិតហើយរឿងជឿមិនជឿវាមានលក្ខណៈពីរមួយការនិយាយបើនិយាយចេញជាការពិតអានឹងវាទៅជាពិតបញ្ជាក់ឲ្យឃើញបង្ហាញឲ្យច្បាស់អានឹងបានហៅថានិយាយពិតហើយរោគចំណុចហ្នឹងដែលខ្ញុំចង់និយាយថារវាងអួតហើយនឹងពិតហ្នឹងតើវាស្ថិតនៅឯណាអាហ្នឹងវាចូលនៅក្នុងពាក្យរបស់ខ្ញុំហ្នឹងឯងរវាងអួតហើយនឹងពិតហ្នឹងមិនមែនត្រឹមតែជឿសម្ដីដល់មួយម៉ាត់ហ្នឹងទេត្រូវតែបញ្ជាក់បង្ហាញធ្វើឲ្យបានបញ្ជាក់ឲ្យឃើញអានឹងបានហៅថានិយាយការពិតហើយបើនិយាយឲ្យធ្វើមិនបានអានឹងគេហៅថាអួតហើយឯកឧត្តមត្រូវស្ដាប់ពាក្យហ្នឹងឲ្យបានច្បាស់លាស់រវាងអួតហើយនឹងពិតតើវាស្ថិតនៅឯណាអានេះខ្ញុំចង់បញ្ជាក់ក្នុងទូតនីតិជាមេដឹកនាំត្រូវយល់ពីលក្ខណៈបានច្បាស់លាស់មុននឹងការនិយាយស្ដីអានឹងចំណុចទី8ក្នុងលក្ខន្តិកៈទី9នៅក្នុងគណៈបកសង្គ្រោះជាតិអ្វីដែលខ្ញុំចង់បញ្ជាក់ឲ្យនៅក្នុងគណៈបកសង្គ្រោះជាតិរាល់បញ្ហាជាតិទាំងអស់នៅក្នុងសង្គមជាតិសពថ្ងៃគណៈបកសង្គ្រោះជាតិត្រូវតែចេញមុខមកទទួលខុសត្រូវឲ្យចេញមុខធ្វើអីមួយត្រូវតែទទួលខុសត្រូវក្នុងខ្លួនឯងជាអ្នកដឹកនាំប្រទេសជាអ្នកដឹកនាំគេហៅថាសង្គ្រោះជាតិបើចង់បកគោប្រកាសបើចង់ជំរុញអីមួយបើសិនជាប្រជាពលរដ្ឋមានវិបត្តិមានទុក្ខសោកក៏ត្រូវតែសង្គ្រោះជាតិចេញមុខមកទទួលខុសត្រូវធ្វើសកម្មភាពដើម្បីរំដោះជាតិរបស់យើងមិនអាចនឹងហៅថាកកកកាយរួចហើយប្រឡែងគេចោលឲ្យប្រជាពលរដ្ឋអារ៉ាត់អារាយអត់មានច្បាប់មានទម្លាប់ដូចខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងដែលហៅថាកម្មការនេះក្នុងគោលដៅដែលយើងជំរុញឲ្យកម្មការនេះទាមទារ$160តាមការពិតអានេះវាជាគោលការណ៍នៅក្នុងគណៈបកសង្គ្រោះជាតិអ្វីក៏ដោយដែលយើងនិយាយពីគោលការណ៍សង្គ្រោះជាតិហ្នឹងដែលមានកត្តា7ចំណុចនៅក្នុងហ្នឹង7ចំណុចហ្នឹងហើយដែលហៅថាជាគោលការណ៍រំដោះជាតិគឺគោលការណ៍ស្ថាបនាជាតិរាល់សកម្មភាពកម្មការនេះដែលងើបឡើងទាមទារអាហ្នឹងក៏ជាមួយបំណែកនៅក្នុងសង្គ្រោះជាតិក៏ត្រូវតែចេញមុខមកទទួលខុសត្រូវរាល់បញ្ហាវិបត្តិសង្គមដែលកើតឡើងដូចជាដីធ្លីដូចជាបឹងកក់បូរីកីឡាដូចជាបងប្អូនមួយបំណែកដែលគេធ្វើបាបដែលគេជន់ឈ្លីយើងអត់មានអីទេយើងមានតែកម្លាំងប្រជាពលរដ្ឋត្រូវការប្រមូលផ្ដុំគ្នាងើបឡើងដើម្បីធ្វើបាតកម្មពួកដែលគ្រប់គ្រងអំណាចកុំឲ្យវាធ្វើតាមអំពើចិត្តឲ្យវាមានការគោរពស្កប់ខ្លោខ្លាយគណៈបកសង្គ្រោះជាតិខ្លះដែរមិនមែនឲ្យយើងសពថ្ងៃនេះយើងអត់មានធ្វើអីទាំងអស់បណ្ដោយឲ្យប្រជាពលរដ្ឋអារ៉ាត់អារាយគ្រប់បំណែកហើយគេធ្វើបាបគេបាញ់គេសម្លាប់គេវាយគេចងគេចាប់ដាក់គុកដោយគ្មានគណៈបកសង្គ្រោះជាតិមិនដែលចេញមុខមកទទួលខុសត្រូវរាល់បំណែកណាមួយទេរោតែដំណោះស្រាយចរចាឡើងចំណាយពេលអត់ប្រយោជន៍យើងសល់ពេលមួយបំណែកហ្នឹងត្រូវការនាំគ្នារួបរวมដើម្បីពង្រឹងកម្លាំងជាតិរំដោះជាតិចេញពីអាកម្ពុជាចោលក្បត់ជាតិបីសាច់បនក្បឺអស់ហ្នឹងចំណុចហ្នឹងឯកឧត្តមទាំងពីរត្រូវតែគោរពឆន្ទៈទៅលើតំណាងគេហៅថាឈ្មោះសង្គ្រោះជាតិគឺសង្គ្រោះកុំឲ្យគេប្រើពាក្យទៅជាឯកឧត្តមទាំងពីរមកសាងគ្រោះជាតិទៅវិញហ្នឹងឯកឧត្តមត្រូវតែគោរពគោលការណ៍ឆន្ទៈនិងជាជំហរនៃការដឹកនាំនេះខ្ញុំចង់បញ្ជាក់ប្រាប់ឲ្យបានច្បាស់លាស់រវាងឯកឧត្តមទាំងពីរដែលនៅក្នុងលក្ខណៈគេហៅថាសង្គ្រោះជាតិអានេះខ្ញុំចង់បញ្ជាក់បង្ហាញឲ្យបានច្បាស់លាស់រាល់បញ្ហាសង្គ្រោះជាតិអីទាំងអស់ដែលប្រជាជាតិដែលធ្វើសពថ្ងៃត្រូវតែចេញមុខមកដើម្បីការពារដើម្បីចូលរួមប្រមូលកម្លាំងឲ្យកម្លាំងជាតិសង្គ្រោះជាតិកាន់តែខ្លាំងឡើងថែមទៀតដូចនេះខ្ញុំចង់បញ្ជាក់ឯកឧត្តមឲ្យបានច្បាស់លាស់អំពីលក្ខន្តិកៈទី9លក្ខន្តិកៈទី10ខ្ញុំសូមហាមដាច់ខាតរវាងឯកឧត្តមសំរងស៊ីដែលថាខ្លួនឯងហ្នឹងចង់ទៅសហការជាមួយនឹងចិនដាច់ខាតអត់មានទៅសហការជាមួយចិនទេពីព្រោះរយៈកាលកន្លងមកទល់នឹងសប្តាហ៍ថ្ងៃរឿងគោអាកម្ពុជាចោលក្បត់ជាតិបីសាច់បនក្បឺនៅហើយនឹងអារាជានិយមបល័យពូជសាសក៏នៅតែសហការជាមួយចិនជាតិអារ៉ាប់មិនតែចោលពួកចិនហើយនឹងយួនអស់រយៈកាល73ឆ្នាំហើយតែយើងរងទុក្ខវេទនាដោយសារពួកអាកម្ពុជាចោលក្បត់ជាតិទាំងពីរហ្នឹងតែហៅថាពួកមួយអាកម្ពុជាយួនឈ្លានពានទឹកដីខ្មែរអាមួយទៀតពួកអាកម្ពុជាចិនដែលមកញុះញង់បញ្ហាធ្វើឲ្យសង្គមជាតិយើងធ្លាក់ទៅក្នុងភាពអវិជ្ជ័យក៏បណ្ដាលមកពីពួកអាទាំងពីរអ្នកហ្នឹងអាមួយយួនអាពីរចិនដូចនេះចំណុចអស់ហ្នឹងយើងអត់មានត្រូវការទៅគ្រប់គ្រងអាពួកអាពីរអ្នកហ្នឹងបន្តទៅទៀតទេអានេះខ្ញុំចង់និយាយពីលក្ខន្តិកៈទី10លក្ខន្តិកៈទី11សូមឲ្យមេត្តាទៅសហការចងជាសម្ព័ន្ធភាពជាមួយនឹងអាមេរិកជាដាច់ខាតដើម្បីចូលទៅលើពឹងផ្អែកទៅលើអំណាចដែលនៅពីក្រោយដូចជាដូចខ្ញុំបានបញ្ជាក់ឲ្យប្រទេសយើងតូចអ្នកជិតខាងការចាប់ប៉ុនប៉ងបានធ្វើវិនិស្សកម្មមហន្តរាយឈ្លានពានទឹកដីយើងមិនដែលចេះចប់ជាខានណាមួយទេចំណុចអស់ហ្នឹងហើយយើងត្រូវតែរោគេហៅថាជាមេបង្អែកយើងពឹងផ្អែកគេនៅពីក្រោយតែអ្នកដែលមានអំណាចខ្លាំងជាងអាពួកពីរអ្នកហ្នឹងដូចជាអាយួនឈ្លានពានហើយនឹងអាចិនដូចជាចំណុចហ្នឹងយើងមានតែទៅពឹងផ្អែកដៃខាងយុរ៉ុបហើយនឹងជាពិសេសអាមេរិកដែលយើងចងជាសម្ព័ន្ធភាពដើម្បីយើងទុកជាអាមេរិកជាមិត្តគ្រប់នឹងធ្វើទៅតាមមេឲ្យមានភាពគេហៅខ្លាំងក្លាបើសើជាជាងយើងមិនអាចឈោឯករាជ្យខ្លួនឯងបានទេយើងមើលខ្លួនឯងផងអ្វីក៏ដោយខ្លួនយើងអត់មានសមត្ថភាពអត់មានកម្លាំងអត់មានភាពអីរឹងមាំអីទាំងអស់យើងនិយាយពីការធនធានការចេះដឹងកម្លាំងដែលខ្លាំងក្លាស្អីក៏យើងអត់មានទាំងអស់យើងព្រាបបានទៅហៅជាកូនកង្កែបមួយដ៏តូចទេយើងមិនអាចទៅធ្វើអីកើតទេចំណុចហ្នឹងហើយយើងត្រូវតែមានការពឹងផ្អែ
ឯកទៅលើសហរដ្ឋអាមេរិកដើម្បីឲ្យគេជួយយើងគេនៅពីក្រោយយើងគេការពារយើងអាហ្នឹងជាចំណុចហ្នឹងដាច់ខាតឯកឧត្តមត្រូវតែរក្សាទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិកដើម្បីជាកម្លាំងអំណាចនៅពីក្រោយដើម្បីជួយស្ថាបនានិងរំដោះជាតិយើងឲ្យចេញពីអាចោរយួនឃ្លានពៀនទឹកដីខ្មែរចំណុចតែលក្ខន្តិកៈ11ចំណុចហ្នឹងសូមឲ្យឯកឧត្តមត្រូវតែស្ដាប់ហើយវិភាគរាល់លក្ខន្តិកៈទាំងអស់ហ្នឹងបើមិនចឹងទេទន្ទឹមនឹងពេលហ្នឹងរាល់សកម្មភាពអីក៏ដោយបើសិនជាឯកឧត្តមធ្វើខុសនៅក្នុងលក្ខន្តិកៈណាមួយអៀកុំស្រេងមិនអាចនឹងលើកលែងបានទេនេះខ្ញុំចង់បញ្ជាក់បង្ហាញឲ្យឯកឧត្តមយល់ឲ្យបានច្បាស់លាស់សូមបងប្អូនរងចាំស្ដាប់ភាគទី2ជាភាគបន្តបាទសូមអរគុណ